Bonjour à tous, bienvenue sur notre chaîne Apprends avec moi. Aujourd'hui, on va parler de nouvelles choses. J'ai un sujet pour vous. On va parler de points grammaticales, lequel, duquel et auquel. ចឹងសួស្តីអ្នកទាំងអស់គ្នាសាជាថ្មីមកកាន់ channel រៀនជាមួយខ្ញុំហើយថ្ងៃនេះយើងនឹងជជែកគ្នាអំពីអីទៅ lequel អីទៅ duquel ហើយនឹងអីទៅ auquel អញ្ចឹងខ្ញុំនឹងបញ្ជាក់ឲ្យអ្នកទាំងអស់គ្នារបៀបប្រើប្រាស់វាហើយមូលហេតុអីបានយើងប្រើប្រាស់វាអូខេអងនេះបាទអញ្ចឹងចំណុចពង grammar ថ្មីរបស់យើងថ្ងៃនេះគឺយើងនិយាយអំពី les pronoms composés ណា les pronoms composés អញ្ចឹងអ្នកនរគ្នាធ្លាប់តែដឹងថា lequel duquel auquel ហ្នឹងប៉ុន្តែមិនដឹងថាវាស្ថិតនៅក្នុងកន្សោមមួយណាទេគឺស្ថិតនៅក្នុងកន្សោម les pronoms composés ហើយថ្ងៃនេះខ្ញុំនឹងបញ្ជាក់ថាវាប្រើយ៉ាងម៉េចអូខេប៉ុន្តែមុននឹងចូលដល់របៀបប្រើវាយើងស្គាល់និយមន័យរបស់វាចឹងណាអងនេះបាទអញ្ចឹងខ្ញុំនឹងឲ្យនិយមន័យជាភាសាបារាំងមុន c'est un pronom qui permet de relier les deux phrases some entre elles peut créer une phrase complète អញ្ចឹងមានន័យជាភាសាខ្មែរថាគេនឹងធ្វើរបស់ពីរឲ្យទៅជារបស់តែមួយណាគឺអញ្ចឹងគេរំលាយរបស់ពីរហ្នឹងឲ្យទៅជារបស់តែមួយអញ្ចឹងថាតើរបៀបរំលាយរបស់គេហ្នឹងមានអីខ្លះយើងទៅទស្សនាបន្តអូខេអញ្ចឹងអ្នកនរគ្នាអញ្ចឹងដំបូងយើងនឹងជជែកគ្នាអំពី lequel មុនថាតើ lequel គេប្រើជាមួយអ្វីហើយវាប្រើប្រាស់វាយ៉ាងម៉េចអូខេអងនេះបាទ Maintenant je vais vous donner la formation pour utiliser lequel. Lequel utilise avec une préposition dans, sur, avec et sans, etc. Et il y en a d'autres prépositions. Je vais vous donner un exemple. អញ្ចឹង lequel ហ្នឹងគឺប្រើជាមួយនឹង préposition dans មានន័យថាក្នុងក្រៅលើពីមុខពីក្រោយអីចឹងណាប្រើពីក្រោយវាណា Le train s'appelle Royal Railway. Je suis montré dans le train. Comme vous voyez, il y a deux phrases différentes. Le premier, c'est le train. Et le deuxième, c'est je suis montré dans le train. Donc, pour relier les deux phrases, il faut utiliser les pronoms relatifs composés, lequel. Et comment en relier? Ok, on y va. ដូចដែលអ្នកនរបានឃើញនៅក្នុងវីដេអូរបស់យើងគឺមានប្រយោគពីរដែលខុសគ្នាប៉ុន្តែមានពាក្យមួយដែលដូចគ្នាណាគឺពាក្យលើត្រាំងអ្នកនរឃើញពាក្យត្រាំងពីរដងឯងរថភ្លើងពីរដងអញ្ចឹងនៅក្នុងភាសាបារាំងនៅក្នុង style សរសេរភាសាបារាំងគេអត់សរសេរពីរដងចឹងទេណាគេអត់សរសេរច្រំដាល់ចឹងទេគេចង់ឲ្យ clear នឹងចូលគ្នាតែមួយអញ្ចឹងដើម្បីសរសេរ clear នឹងចូលគ្នាតែមួយបានគឺគេលុបត្រាំងមួយចោលហើយគឺជំនួសដោយ lequel អញ្ចឹងអ្នកនរត្រូវសរសេរយ៉ាងឡើងវិញយ៉ាងម៉េចណាអញ្ចឹងដំបូងអ្នកនរដាក់មកលើត្រាំងបន្ទាប់មកដងណាដងមកហើយបន្ទាប់ពីដងមកដូចនិយមន័យរបស់យើងគេថាម៉េច lequel utilise avec une préposition après la préposition អញ្ចឹងបន្ទាប់ពីដងមកអ្នកនរដាក់ lequel ណា je suis montré s'appelle Royal Railway អូខេអញ្ចឹងនេះជា clear ថ្មី clear ពេញមានន័យគ្រប់គ្រាន់ហើយជា style របស់ភាសាបារាំងដែលគេសរសេរយ៉ាងពេញលេញអូខេអ្នកគ្នាតន់ទេបើមិនតន់ទេម្ដងទៀតណាអញ្ចឹងដល់ពេលដែលអ្នកគ្នាឃើញប្រយោគពីរខុសគ្នាអ្នកគ្នាឃើញប្រយោគពីរខុសគ្នាហើយឃើញពាក្យមួយដូចគ្នាអញ្ចឹងពិតណាស់អ្នកគ្នាត្រូវលុបពាក្យមួយនឹងចោលអញ្ចឹងលុបលើត្រាំងចោលមួយណា Je suis montré dans le train ណាលុបលើត្រាំងនឹងចោលមួយបន្ទាប់មកអ្នកគ្នាសរសេរលើត្រាំងដែល clear ដើមមកគេហ្នឹងបន្ទាប់មកដាក់ដងបន្ទាប់មកដាក់ lequelហើយ je suis montré s'appelle Royal Railway នេះជារបៀបសរសេរណាអត់បបាទេអូខេអ្នកនរនេះគឺជាការប្រើប្រាស់ pronom relatif composé lequel វាមានការស្មុគស្មាញបន្តិចប៉ុន្តែអ្នកនរត្រូវតែរៀនត្រូវតែចេះហើយมันអាចមិនរៀនបានទេចំណុចហ្នឹងសំខាន់មែនទែនឥឡូវយើងចូលទៅដល់មួយទៀតនោះគឺ auquel មូលហេតុនេះបានចេញ auquel អូខេខ្ញុំនឹងបញ្ជាក់បន្ថែមនៅក្នុងវីដេអូហ្នឹងអូខេអងនេះបាទ auquel c'est ce qu'on appelle la contraction entre un et lequel donc on a le mot lequel et on a la préposition un devant un lequel ça n'existe pas on ne dit pas
à lequel ça donne auquel អញ្ចឹងតាមនិយមន័យហ្នឹងគឺគេចង់បញ្ជាក់ទាំងអ្នកនរគ្នាថាមូលហេតុដែលចេញពី auquel មកហ្នឹងដោយសារពីមុខ lequel ហ្នឹងគឺមាន preposition à អញ្ចឹងនៅពេលដែលអ្នកនរគ្នាឃើញកិរិយាសព្ទដែលមានភ្ជាប់ជាមួយនឹង preposition à ដូចជា penser à demander à parler à ហ្នឹងអ្នកទាំងអស់គ្នាបើសិនជាអ្នកគ្នាចង់ធ្វើវាទៅជាប្រយោគពីរចូលគ្នាហ្នឹងអញ្ចឹងអ្នកគ្នាត្រូវបំលែង lequel ហ្នឹងទៅជា auquel ដោយសារ à បូកជាមួយនឹង le ចេញ o អូខេម្ដងទៀតណា a បូកជាមួយនឹង le ចេញ o អានេះជាទម្រង់ form contraction អូខេចឹងអ្នកទៅចាំអូខេអញ្ចឹងខ្ញុំចូលទៅដល់ឧទាហរណ៍វិញម្ដងអូខេ on y va on utilise souvent auquel quand on a avant un verbe qui a une préposition អូខេអញ្ចឹងដូចដែលខ្ញុំប្រាប់អ្នកគ្នាអំបញ្ញមិញអញ្ចឹងណាគឺយើងប្រើប្រាស់ auquel ហ្នឹងជាញឹកជាការណាជានិច្ចជាការហ្នឹងគឺនៅពីមុខកិរិយាសព្ទដែលមាន preposition មានកិរិយាសព្ទដែលមានធ្នាក់នៅពីក្រោយជាភាសាបារាំងដូចខ្ញុំនិយាយមិញ parler à demander à penser à ហើយនឹងមានកិរិយាសព្ទអីផ្សេងទៀតដែលអ្នកគ្នាអាចសិក្សាបន្ថែមទៀតបានអញ្ចឹងយើងចូលទៅមើលឧទាហរណ៍វាមូលហេតុអីបានជាវាចេញ auquel ហ្នឹងណាអូខេ on y va អញ្ចឹងឧទាហរណ៍វាខ្ញុំនឹងឲ្យឧទាហរណ៍អ្នកគ្នា le document auquel je pense មានន័យថាឯកសារដែលខ្ញុំកំពុงតែស្វែងរកឬក៏ឯកសារដែលខ្ញុំកំពុងគិតដល់អ្នកគ្នាឆ្ងល់ទេហេតុអីបានចេញ auquel ដោយសារ je pense penser à quelque chose ណាអញ្ចឹងគិតទៅអ្វីមួយណា penser à quelque chose អញ្ចឹងអាកន្លែង lequel បូកជាមួយនឹង a ហ្នឹងវាទៅចេញជា auquel អញ្ចឹងនៅពេលដែលអ្នកគ្នាចង់បំបែកប្រយោគនឹងជាពីរហើយបំបែកវាចូលគ្នាណាមិនថាបរួមវាចូលគ្នាវិញហ្នឹងនៅពេលដែលអ្នកគ្នាឃើញ preposition à អ្នកគ្នាត្រូវគិតដល់ form contraction មានន័យថាទម្រង់ប្រឆាំងគ្នាអញ្ចឹងនៅពេលដែលវាប្រឆាំងគ្នាវានឹងចេញទៅជា auquel អញ្ចឹងទម្រង់ពេញមកប្រយោគពេញហើយត្រឹមត្រូវរបស់វាហ្នឹងគឺ le document auquel je pense អូខេអញ្ចឹងអ្នកនេះរៀងឆ្ងល់បន្តិចអានេះចេញមកដូចពិបាកមើលគ្រូអត់យល់សោះអញ្ចឹងខ្ញុំបង្ហាញអំពីប្រយោគពេញរបស់វាណាតោះទៅមើលអស់គ្នាអញ្ចឹងគេដាក់ថា voici le document ណាគេចុចមួយ le document je pense à document ណា je pense au document អញ្ចឹងនៅពេលដែលគេចង់ដាក់ប្រយោគទាំងពីរនឹងចូលគ្នាគេដាក់ថា voici le document auquel je pense ណា voici le document auquel je pense អូខេអញ្ចឹងនេះគឺជាទម្រង់បញ្ចូលគ្នារបៀបប្រើប្រាស់របៀបស្វែងយល់អំពី auquel អូខេអញ្ចឹងយើងបានពីរមិញអ្នកគ្នាគឺ lequel ហើយនិង auquel នៅសល់មួយទៀតគឺ duquel អូខេចឹងតាមឲ្យតន់ណាតាមឲ្យតន់វារៀងស្មុគស្មាញបន្តិចប៉ុន្តែអ្នកគ្នាត្រូវតែដឹងមិនអាចមិនដឹងបានទេអូខេឥឡូវយើងឈានទៅដល់ duquel វិញម្ដងរបៀបប្រើប្រាស់វាខ្ញុំនឹងប្រាប់អ្នកគ្នាអំពីនិយមន័យរបស់វាអូខេ on y va duquel អូខេចឹងយើងស្ដាប់ទាំងអស់គ្នាយើងមើលទាំងអស់គ្នា duquel utilise après des petites expressions de type par exemple à côté de près de en face de អញ្ចឹងនៅពេលដែលអ្នកគ្នាឃើញ expression តិចរបស់គេហ្នឹងដូចជាមាន à côté de près de en face de à côté de ហ្នឹងនៅចិត្តនៅចំហៀង près de ហ្នឹងនៅក្បែរហ្នឹង en face de ហ្នឹងមានថានៅចំពីមុខហ្នឹងអីចឹងណាអ្នកគ្នាអូខេអញ្ចឹងនៅពេលដែលអ្នកគ្នាឃើញទម្រង់បែបហ្នឹងគឺអ្នកគ្នាដាច់ខាតអ្នកគ្នាត្រូវប្រើ duquel អូខេឥឡូវខ្ញុំឲ្យឧទាហរណ៍អ្នកគ្នាមើលមួយ le magasin près duquel il y a l'église ណា le magasin près duquel il y a l'église អញ្ចឹងនៅចិត្ត magasin ហ្នឹងគឺមានវិហារសាសនាមួយអូខេអញ្ចឹងអ្នកខ្ញុំក៏លេខមកមើល tableau របស់យើងលេខមើលក្រាស់របស់យើងអញ្ចឹងអ្នកខ្ញុំនឹងឃើញឃ្លាមួយដែលគេសរសេរថា le château à côté duquel j'ai construit ma maison est très ancien អញ្ចឹងនេះគឺជាប្រយោគដែលគេបំលែងចូលគ្នាហើយប៉ុន្តែប្រយោគដែលមិនតបំលែងចូលគ្នាខ្ញុំនឹងសរសេរអ្នកគ្នាមើលណា
ចឹងគេដាក់ថា le château est très ancien ណាហើយមួយទៀតគេដាក់ថាយកទី2គេដាក់ថា j'ai construit ma maison à côté de château អញ្ចឹងគេចង់សរសេរ clear ពីរនឹងឲ្យចូលគ្នាណាគេចង់សរសេរបំលែង clear ពីរនឹងឲ្យចូលគ្នាអញ្ចឹងគេសរសេរថា le château à côté duquel j'ai construit ma maison est très ancien អូខេអ្នកនេះយល់ទេណាបើមិនយល់ទេមើលម្ដងទៀតណាវីដេអូមើលម្ដងទៀតកុំសាដល់ហើយណាកុំសាអូខេអញ្ចឹងនេះគឺជាទម្រង់នឹងការប្រើប្រាស់ lequel duquel ហើយនិង auquel សង្ឃឹមថាអ្នកទាំងអស់គ្នាតាមទាន់ហើយបើតាមមិនទាន់ទេចាក់វីដេអូនឹងមើលម្ដងទៀតណាហើយមួយទៀតអ្នកគ្នាត្រូវព្យាយាមធ្វើលំហាត់ហើយឥឡូវនេះអត់ប្របាក់ដល់ទេលំហាត់នៅកន្លែងណាក៏មានដែរអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះចប់ហើយចំណុច grammar មួយនេះហើយជាចំណុច grammar ដែលសំខាន់ណាបើសិនជាអ្នកគ្នាតាមមិនទាន់ទេគឺនឹងមានបញ្ហានៅពេលប្រឡងគឺគេភាសាបារាំងគឺគេជំនួសអញ្ចឹងហើយណាគេអត់ទៅសេច្រំដែរអញ្ចឹងធ្វើឲ្យយើងពិបាកមិនដឹងប្រធានមួយណាវគ្គមួយណាសម្រាប់ប្រធានមួយណាទេណាអូខេអញ្ចឹងខ្ញុំនឹងបញ្ជាក់បន្ថែមទៀតនៅមេរៀនក្រោយៗបើសិនជាយើងមានពេលអូខេ